ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានិងក្រុម MMO ដៃថ្មីបាទថ្ងៃនេះថ្ងៃទី5ខែ11ឆ្នាំ2025ហើយខ្ញុំក៏បានធ្វើដំណើរមកលេងកំសាន្តបុណ្យនំទូកបាទក្នុងឱកាសឆ្នាំថ្មីបាទឆ្នាំថ្មីគឺបានន័យថាឆ្នាំនៃការបុណ្យអុំទូកអអំបុកសំពះព្រះខែបាទនេះនៅតាមដងស្ទឹងខ្ញុំបាន យកទស្សនភាពនៃបងប្អូនអ្នកដែលមកកំសាន្តទស្សនាហើយគាត់ក៏បានចុះធ្វើការជិះទូកកំសាន្តនៅតាមដងស្ទឹងសៀមរាបបាទណានេះក្រុមបងបងគាត់ថតផងគាត់ជិះខ្សឹបខ្សៀវគ្នាផងថាទស្សនភាពនៅតាមដងស្ទឹងសៀមរាបពិតជាស្រស់ស្អាតខ្លាំងណាស់ដោយមានមនុស្សជាច្រើនកុះករបានមកចូលរួមនៃពិធីបុណ្យអំបុកអស់បុណ្យអុំទូកសំពះព្រះខែបាទហើយក៏មានស្រីស្អាតប្រុសស្អាតទេនេះហេគេស្រីស្អាតប្រុសស្អាតកាត់មកលេងកាត់ថតកាត់សប្បាយមែនបងប្អូនយើងគឺត្រូវការសន្តិភាពបែបហ្នឹងឯងដើម្បីឲ្យប្រជាជនកម្ពុជាមានឱកាសក្នុងការសប្បាយនៅក្នុងពិធីបុណ្យផ្សេងផ្សេងៗបាទហើយខ្ញុំក៏សប្បាយដែរបាទគ្រាន់តែឃើញបងប្អូនមានការញញឹមញញែមរស់រាយរាក់រាក់រាក់ទាក់ដាក់គ្នាទៅវិញទៅមកអូថតសប្បាយមែនឯងហើយថតគឺមិនមែនយោតនាទេគឺថតផុសក្នុងបណ្ដាញសង្គម Facebook ដើម្បីបង្អួតមិត្តភ័ក្តិមិត្ត friend ដែលថាប្រទេសរបស់ខ្ញុំគឺពោពេញទៅដោយប្រទេសដែលមានសន្តិភាពបាទចំណែកឯខ្ញុំបាទចេញមុខច្បាស់ច្បាស់ជាមួយភរិយារបស់ខ្ញុំដ៏ស្រស់ស្អាតម្នាក់នេះហើយគិតក៏ឃើញមុខខ្ញុំថាពូឥណ្ឌាថតខ្ញុំទៀតហើយអើយនេះ កិច្ចហើយ ស្រីស្អាតនៅចិត្តខ្លួននេះចេះតាបញ្ចោបញ្ចោទៅដើម្បីទៅវិញគិតជួយទិញមិនឲ្យញ៉ាំញ៉ាំ អាមើល OK ហើយនេះគឺទស្សនភាពដែលខ្ញុំបានមកលេងមិត្តស្ទឹងបាទហើយខ្ញុំក៏ស្រស់ស្រាយដែរតើឃើញបងប្អូនញញឹមញញែមឃើញទេមួយក្រុមមួយក្រុមគិតពាក់អាវពោងផងគិតការពារខ្លាចចាទូកធ្លាក់ទឹកទឹកធ្លាក់ទូកហ្នឹងណាហើយក៏គិតសប្បាយបែបហ្នឹងឯងឃើញទេទស្សនភាពបែបនេះมันគួរឲ្យប្រទេសរបស់យើងមានសង្គ្រាមទេអញ្ចឹងយើងត្រូវការសន្តិភាពទាំងអស់គ្នាដើម្បីឲ្យប្រជាជនរបស់យើងសប្បាយអញ្ចឹងឃើញប្រទេសរបស់ខ្ញុំគឺសប្បាយអញ្ចឹងគឺមិនចង់បានទេសង្គ្រាមណាកុំទៅធ្វើដូចពួកអាប្រទេសជិតខាងដែលវាចង់តែឈ្លានពានរបស់យើងអញ្ចឹងយើងត្រូវការសន្តិភាពបែបនេះឯងគឺដើម្បីឲ្យប្រជាជនមានការរីកចម្រើនមានការញញឹមញញែមដាក់គ្នាទៅវិញទៅមកហើយនេះគឺពិធីបណ្ដែតប្រទីបបាទខ្ញុំបានថតប្រទីបសម្រាប់បងប្អូនដែលគាត់បានធ្វើដោយផ្ទាល់ដៃជាមួយនឹងស្លឹកចេកផ្កាឈូកមានទៀនមានធូបជាដើមហើយគាត់រៀបរចនាបថរបស់គាត់គឺស្អាតតែម្ដង OK វាមានខៀវមានក្រហមមានពណ៌លឿងមានពណ៌ pink pink ពណ៌បីពណ៌តបកឈូកណានេះ OK អ្នកលក់ក៏បានរៀបចំទៀតហើយខ្ញុំក៏បានថតគាត់ដែរសុំគាត់ដែរមិនមែនចេះតែថតទេសុំការអនុញ្ញាតពីគាត់ គាត់មានបងប្អូនពុកម៉ែខាងក្រោយរបស់គាត់ហ្នឹងគាត់រៀបចំកាត់ស្លឹកកាត់អីចំណែកគាត់ក៏បានតុបតែងរៀបចំដើម្បីឲ្យប្រទីបហ្នឹងស្រស់ស្អាតបាទដើម្បីឲ្យអ្នកផ្សងគូផ្សងរកគូផ្សងរកស្នេហ៍ផ្សងជួបបរោះឬក៏នារីណាដែលចង់ជួបជាតិក្រោយអីគាត់គឺបណ្ដែតប្រទីបទៅដើម្បីប្រាថ្នាចង់បាននឹងបណ្ដែតក្បូនលេងអញ្ចឹងណាដូចអ្នករសាត់បណ្ដែតអញ្ចឹងអញ្ចឹងគឺបណ្ដែតទៅដើម្បីឲ្យទៅជាមួយនឹងត្រែងម្ខាងដើម្បីជួបគូស្នេហ៍ហ្នឹងឯងអញ្ចឹងអានេះគឺការផ្សងរបស់គេចំណែកឯបងបងគាត់ជិះទូកក៏គាត់សប្បាយដែរបាទ ហើយចំណែកខ្ញុំក៏គ្រាន់តែបានមកថតទេអត់បានមានទិញប្រទីបបណ្ដែតគេទេបាទអត់បានបណ្ដែតប្រទីបទេប៉ុន្តែគឺស្នាមញញឹមរបស់ខ្ញុំគឺហើយនៅសំណែករបស់ខ្ញុំក៏បានថតប្រទីបនេះដើម្បីថាបួងសួងទៅចាំជាតិក្រោយចាំឆ្នាំក្រោយចាំសងជួបនារីនារីណាដែលស្រស់ស្អាតជាងនេះដែរ តែណារីហេចិត្តតែនិយាយអត់ធូរទ្រូងទៅ អេសប្បាយមែនទេបុណ្យនំទូកឆ្នាំនេះណាណែឃើញទេមើលមនុស្សកោះក៏ច្រើនណាបងប្អូនណែមិនមែនតិចទេខ្ញុំដើរម្ដងម្ដងចង់ចង្អៀតមិនចង់ដើរទេ។ ចង្អៀតទៅប៉ះគេប៉ះឯងទៅមិនហ៊ានប៉ះគេទៀតទៅព្រោះគេស្អាតស្អាតហើយយើងប្រោមកប្រោពូឥណ្ឌាពូមកខ្មៅអាពូមកខ្មៅឬពូឥណ្ឌាណាណែ okay ខ្ញុំថតទស្សនភាពនឹងឃើញមនុស្សដើរកក្រឹកកក្រែងអានេះគឺណាមកកន្លែងទេដែលខ្ញុំថតចុះបើមកកន្លែងប៉ុណ្ណេះហើយចុះត្រឹមបានប្រមូលគ្នាមិនដឹងមនុស្សកកកច្រើនប៉ុណ្ណាបងប្អូននេះនាងខ្ញុំថតនេះគឺនៅមុខអាអូតែល FCC ណា okay មានអ្នកថតខលមកទៀតណាអូសាកាសសសសហើយខ្ញុំក៏ជាឱកាសថតអ្នកដែលមានកូនតូចកូនធំហើយគួរការពារសុវត្ថិភាពទាំងអស់គ្នាកុំឲ្យវង្វេងគ្នាបាទកុំឲ្យវង្វេងគ្នាហើយបើថាជាឱកាសការក្រើនរំលឹកខ្ញុំគឺសូមឲ្យបងប្អូនប្រាប់កូនឬក៏កត់លេខទូរស័ព្ទដាក់បាតដៃឬក៏អឺដៃរបស់គាត់ឬក៏ក្រដាសរបស់គាត់ដាក់ក្នុងកប៉ៅដល់លេខទូរស័ព្ទណាកុំឲ្យថាពេលគេប្រកាសទៅតាក់ទងយើងឲ្យបានហើយខ្លះបងប្អូនមានកូនទូចកូនធំណាមកលេងខ្លះរុញរទេះដាក់កូនគួរអាណិតកូនដល់ហើយដែលធ្វើឲ្យដែលការគិតចង់អីគេចង់មកទស្សនាពិធីបុណ្យអុំទូកបុណ្យអុំទូកនឹងគឺគេប្រពដូចជា2ថ្ងៃតែនៅក្នុងដងស្ទឹងសៀមរាបណាព្រោះថ្ងៃទី6ហ្នឹងគឺគ្រាន់តែការដំណើរកម្សាន្តទៅលេងតាមទីរមណីយដ្ឋានផ្សេងៗទេបងប្អូនហើយតាមដងស្ទឹងហ្នឹងគឺលេងតែ2ថ្ងៃទេកាលពីថ្ងៃទី4និងថ្ងៃទី5ថ្ងៃនេះឯងអញ្ចឹងនេះគឺថ្ងៃទី5ណាឃើញអឹមអឹមពូពូគាត់ជិះទូកយ៉ាទូកនឹងក៏ស្អាតទៀតណារៀបរចនាដូចនាគហោះនាគហង្សឯណាមើលហេរូបរាងទូកនឹងក៏ស្អាតហើយអ្នកជិះក៏ស្រស់ស្អាតទៀតញ៉អ្នកចែវក៏សង្ហាទៀតញ៉លយមែនទែនណាហើយចំណែកបុកប្រុសម្នាក់នេះគឺកាត់រៀបកន្លែងបតែទីបបតែបទីបណាកាត់រៀបភ្លើងរៀបអីនៅមុខ FCC នឹងគឺក្រុមការងាររបស់ FCC ហើយក៏រៀបចំដើម្បីឲ្យបងប្អូនចុះទៅបណ្ដែតបទីបតាមក្បូនតាមសាឡាងរបស់គាត់ទូទៅហ្នឹងហើយចំណែកបងបងគាត់ការពារមកពីក្រៅប្រទេសបាទបងបងប្រុសខ្មៅមកពីក្រៅប្រទេសគាត់បានពាក់ពងដែរពាក់ពងការពារអាវពងការពារខ្លាចអ្នកចែវចែវទៅប៉ះអីទៅអត់ធ្លាក់ទឹកទៅតែពិតមិនមែនទេគឺការពារដើម្បីសុវត្ថិភាពរបស់ពួកគាត់ចំណែកក្មេងៗខាងនេះក៏ជិះនិយាយទៅថាជិះរហូតមានទូកលឿងលុកទូកខៀវទូកបៃតងទូកពឿ pink ពឿ pink នឹងពឿផ្កាឈូកណាទូកស្រស់ស្អាតហើយទូកពឿមាសទៀតនោះខាងនោះមកក្រុមអូដល់កនេះអេមកក្រុមហ្នឹងគឺទូកស្រស់ស្អាតហើយបុរសចែវនោះក៏សង្ហាហើយអ្នកអង្គុយក៏ស្រស់ស្អាតទៀតទាំងប្រុសទាំងស្រីទាំងយាយទាំងចាស់ទាំងក្មេងមកកូនក្មេងក៏សប្បាយទៀតឃើញចែវទូកចឹងថតលឹកប្រព្រឹមប្រព្រាយណាបងស្រីនេះចែវផងមានភ្ញៀវកាត់តានិយាយទូរស័ព្ទដែរខាងនោះខ្ញុំចាត់យកប្លង់ខាងនោះគឺស្អាតមែនទេ okay និយាយៗស្អកកណាទេពធីតានៅលើខ្នងទូកនេះគឺស្រស់ស្អាតមែនទេបាទមានឈុតពឿក្រហមមួយកាន់ទូរស័ព្ទពឿក្រហមទៀតយើស្រស់ស្អាតហើយប៉ះទូកពឿផ្កាឈូកទៀតចំណែកនារីខាងក្រោយនេះគឺពឿរៀងដូចផ្ទៃមេឃពងកសាពងកសាពឿរៀងខៀវខៀវហើយចំណែកបងប្រុសបារាំងក៏ជិះដែរសង្ហាមានស៊ីមរៀបពិតជាសម្បូរទៅដោយបរោះជនជាតិច្រើននារីជនជាតិច្រើនដែលមកពីក្រៅប្រទេសបាទយើងឆ្លងកាត់ប្រទេសដែលសម្បូរទៅដោយអរិយធម៌វប្បធម៌និងការអីគេបងប្អូនដឹងអត់ពីការរាក់ទាក់រស់រាយរាក់ទាក់របស់បងប្អូនណាជិះទៅទាំងក្រុមទាំងក្រុមសម្បូរណាមិនមែនតែមកទូកទេសូយចឹងឆ្នាំនេះគឺមានអ្នកបងប្អូនជិះទូកច្រើនហើយចំណែកបងស្រីម្នាក់នេះហើយជាក្រុមការងាររបស់ FCC គាត់បានធ្វើការបួងសួងនៃការបណ្ដែតប្រទីបមុនគេបាទបណ្ដែតប្រទីបមុនគេតែគាត់បណ្ដែតពីហើយជាម៉ោង6ហើយគាត់អត់បានបណ្ដែតពេលយប់ទេម៉ោង6គាត់ចាប់ផ្ដើមបណ្ដែតប្រទីបមុនគេបាទអញ្ចឹងគេថាការធ្វើអ្វីមួយគឺធ្វើឲ្យបានមុនគេបាទដើម្បីថាល្អអាក្រក់យ៉ាងណាក៏យើងជាអ្នក មេទ័ពបានន័យថាជួរមុខបាទជួរមុខ okay អរគុណអញ្ចឹងនេះគឺបងស្រីបដិទីបួងសួងនេះហើយគាត់បានរុញប្រទីបរបស់គាត់ឲ្យទៅតាមទឹកដើម្បីទៅទៅកន្លែងណាអស់ទៀនកន្លែងហ្នឹងគឺផ្សំជួបបុរសឬក៏នារីឬក៏បងប្អូនសាច់ញាតិទីគោលដៅរបស់គាត់នៃការបួងសួងរបស់គាត់ចំណែកប្រាំងនេះម៉ែអង្គុយមើលតែនារីខាងក្រោយតែពិតគាត់មានអីគេគាត់មានប្រពន្ធកូនរួចហើយនៅខាងក្រោយប៉ុន្តែអេក៏ឆ្លៀតពេលលួចមើលនារីខាងស្ដាំដៃខាងឆ្វេងដៃរបស់គាត់ដែរងាកមើលតែគេរហូតឃើញគេថត selfie យើប្រាំងអស់អរគុណអរគុណ។